សិស្សបែលធីថ្នាក់ទី12ចំនួនទី17ចំនួន1769នាក់ទទួលសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបែលធីនាព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2023សាលាបែលធីអន្តរជាតិបានប្រកពិធីប្រគល់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបែលធីជូនដល់សិស្សបែលធីថ្នាក់ទី12ចំនួនទី17ដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំសិក្សា 2021-2022 ចំនួន1769នាក់នៅសាលសន្និសីទនៃសាកលវិទ្យាល័យបែលធីអន្តរជាតិទី2ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អេដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញស្ថាបនិកនិងជាអគ្គនាយកបែលធីក្រុមនិងលោកជំទាវលោកប៊ុនឌីម៉ងប្រធានការិយាល័យចំណេះទូទៅបានឲ្យដឹងថាបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិមាន26សាខា24សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446នាក់នារី0008នាក់និងមានសិស្សានុសិស្សកំពុងសិក្សាសរុបចំនួន60559នាក់នារី29292នាក់គិតត្រឹមឆ្នាំសិក្សា 2021-2022 សាលាបែលធីអន្តរជាតិមានសិស្សថ្នាក់ទី12ដែលបានប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន17100នាក់ក្នុងនោះជាប់14398នាក់ស្មើនឹង 84.20% និងទទួលបានសិស្សនីតិ A ចំនួន278នាក់មានសិស្សពូកែទូទាំងរាជធានីចំនួន90នាក់និងទូទាំងប្រទេសចំនួន20នាក់ចំពោះសិស្សដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងទទួលបានសញ្ញាបត្រចំនួន2ទី1ចេញដោយសាលាបែលធីអន្តរជាតិនិងទី2ចេញដោយក្រសួងអប់រំយុវជននិងកីឡាហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង website របស់សាលាបែលធីដើម្បីទុកជាកាលប្រវត្តិសម្រាប់សិស្សគ្រប់រូបទាញយកប្រើប្រាស់ជាផ្លូវការផងដែរក្នុងឱកាសនោះអេដាមមន្តលីឆេងបានកោតសរសើរចំពោះក្មួយមួយដែលបានខិតខំយកចិត្តទុកដាក់ប្រឹងប្រែងសិក្សារៀនសូត្ររហូតអស់រយៈពេល12ឆ្នាំកន្លងមកនេះជាពិសេសគ្រប់បទបញ្ជាផ្ទៃក្នុងមានវិន័យសីលធម៌និងគុណធម៌ល្អមិនបង្កផលលំបាកដល់គ្រួសារនិងសង្គមជាតិរហូតទទួលបានជោគជ័យប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនាពេលនេះជាមួយនឹងជោគជ័យរបស់ក្មួយមួយលោកបណ្ឌិតក៏បានថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្តល់ឱកាសនិងជំរុញកូនៗឲ្យសិក្សាបន្ថែមនៅផ្ទះធ្វើកិច្ចការផ្ទះនិងគ្រប់វិន័យសាលាព្រមទាំងសហការយ៉ាងជិតស្និទ្ធជាមួយគណៈគ្រប់គ្រងនៅតាមបណ្ដាសាខានៃសាលាបែលធីអន្តរជាតិអេដាមបណ្ឌិតក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់បន្តការសិក្សារៀនសូត្របន្ថែមទៀតនៅថ្នាក់ឧត្តមសិក្សាដោយធ្វើការជ្រើសរើសនៅមុខវិជ្ជាណាដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីធ្វើជាអាជីពខ្លួនឯងទៅថ្ងៃអនាគតនិងប្រកួតប្រជែងដណ្ដើមទីផ្សារការងារជាមួយបណ្ដាយុវជនទាំងអស់ទាំងនៅក្នុងតំបន់អាស៊ាននិងពិភពលោកជាពិសេសដាក់ឲ្យទាន់នៅការរីកចម្រើនផ្នែកបច្ចេកវិទ្យាសម័យបដិវត្តឧស្សាហកម្ម 4.0 ជាទីបញ្ចប់អេដាមបណ្ឌិតនិងលោកជំទាវបានចូលរួមអបអរសាទរនិងប្រគល់សញ្ញាបត្រដល់សិស្សជ័យលាភីទាំង1769នាក់នាពេលនោះផងដែរធានឹមទូលទស្សន៍អនឡាញនំបូគីនៅកម្ពុជា